ត់ចឹងបងអត់ទេបងបាទអត់ទេ ហេតុអ្វីយើងបែកគ្នាទាំងនៅស្រឡាញ់គ្នា អញ្ចឹងអូនលែងត្រូវការបងហើយមែនអត់អូន មិនទាន់លំទៅណា មិនស្អីទេគេពងចូលតួគេកំសត់អាកំសត់អាយំហើយអ៊ូចង់យំ បាទអូនលួចម៉ែដែរលេងមែន ម៉ែដល់អីទេ ហ៎ហៅឡូម៉ែល្បីថាកូនម៉ាក់ទៅរៀនមែនអត់បាទឥឡូវ កុំលោតទៅលើ កុំត្រង់ទៅណាបាទត្រង់ទៅណាអត់ទេអង្គុយវិញទៅអង្គុយទៅ ដាក់ទៅ អត់ទេអង្គុយទៅបងបងបងអង្គុយទៅបងបងអត់ទេអឺអូនសុំសួរមួយមើលជប់អាជប់អាអង្គុយជប់អារត់មើលជប់អារត់ឥឡូវឥឡូវយើងយើង KSK យើង KSK យ៉ាយើងជប់អារត់មើលអឺជប់អារត់មើល សុំបើបងខ្ញុំ អឺឈប់ឈប់អាឈប់មើលឈប់មើលអឺសុំយើងយើងអាចនិយាយគ្នាបានតិចបានទេអឺជីវិតនេះបើស៊ីអញព្រមទទួលខ្ញុំក្នុងការនិយាយពាក្យសម្ដីតែមកបន្តិចទេយើងនឹងមានន័យអឺខ្ញុំអត់មានបានធ្វើអីណាត្រូវហ៎ត្រូវអត់បាទអញ្ចឹងបើសិនជាយើងមានពេលយើងអាចអាចយើងបើយើងមានពេលយើងអាចនៅឈរចិត្តគ្នាយើងក៏បានរត់ឈប់អារត់ឈប់អារត់បានអត់បងស្រីក៏គាត់អត់ទៅណាដែរយ៉ាយើងឈរនិយាយគ្នាខ្ញុំចង់ស្គាល់អាចធ្វើមួយនាទីជីវិតរបស់ខ្ញុំក៏មានន័យដែរបាទ អឺតើអឺស៊ីឲ្យអាចខ្ញុំស្គាល់ខ្លះខ្លះៗបានទេបាទ ខ្វាយគេ ស្គាល់តើអឺស៊ីមកពីខាងណាវិញ មកពីខែ មកពីខេត្តអូខេត្តដើណា គុំឆ្នាំ កំពង់ឆ្នាំងតើអ្នកកំពង់ឆ្នាំងអាចស្គាល់ថានារីម្នាក់នេះកំពុងតែឈរនៅមុខខ្ញុំគឺគាត់ស្អាតប៉ុណ្ណាអត់បាទ អត់ស្អាត អត់ស្អាតទេបាទ បើស្អាតបើស្អាតគេអត់បោកយកទេ អូមានអ្នកបោកមែនអើឈប់អាមើលឥឡូវអាយ៉ាយើងឈរនិយាយគ្នាដោយធម្មតាទៅតអឺអាឈប់ឈប់ឈប់អារត់ឈប់អារត់ អូយបញ្ញា អត់ទេអត់ទេឈប់អាខ្ញុំខ្ញុំខ្ញុំសួរសិនខ្ញុំសួរសិនអឺមានគេបោកមែនពិតមែនអូអារម្មណ៍ដែលពេលគេធ្វើមកដាក់យើងអញ្ចឹងថាយើងមានអារម្មណ៍បែបណា ធម្មតា ថអូគេបោកឲ្យនៅអារម្មណ៍ធម្មតាទៀត ចាពួកខ្ញុំធ្លាប់បោកគេដែរមានអី ចាពួកខ្ញុំធ្លាប់បោកគេដែរមានអី អូធ្លាប់បោកគេ ហើយនៅស្គីមើលឥឡូវឈប់អារត់ឥឡូវឈប់អារត់អឺឈប់អាបងបងអូមិនរត់ចឹងបងអត់ទេបងបាទអត់ទេ ហេតុអ្វីយើងបែកគ្នាទាំងនៅស្រឡាញ់គ្នា អឺខ្ញុំសុំសួរមួយបានទេមិញគាត់ថាអឺធ្លាប់គេបោកគាត់ណាបងថាអឺអាចជារឿងនេះពិតអត់បងអាចពិតទេអឺខ្ញុំសួរបងស្រីនេះវិញគឺគាត់អូឥឡូវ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 ឲ្យហៅអីគេឥឡូវឈប់យើងសួរសិនយើងសួរសិនបានអត់យើង KSK ដូចគ្នាអឺតើខ្ញុំអាចសួរនាំស៊ីខ្លះតិចខ្លះខ្លះៗបានទេបានអត់ បងខ្ញុំប្រញាប់ទៅផ្ទះ អត់អត់អឺបញ្ញាប់ដល់បញ្ញាប់ហើយតែយើងត្រឹមតែ1នាទីទេដើម្បីជីវិតរបស់យើងគឺមានន័យអុយភ័យមែន អត់ទេមើលខ្ញុំមានអារម្មណ៍នឹងភ័យហ្មង ឲ្យលឿនមកបងខ្ញុំប្រញាប់ ឥឡូវឥឡូវចេះតាស៊ីអាចទុកពេលឲ្យខ្ញុំ2នាទីបានទេបានអត់អឺខ្ញុំអត់ចង់រំខានអីស៊ីច្រើនទេហើយក៏ខ្ញុំអត់មានទៅប៉ះពាល់អីប៉ះដៃណាមែនអត់បាទយើងខ្ញុំគ្រាន់តែឈរនៅចិត្តហ្នឹងហើយខ្ញុំគ្រាន់តែចង់ស្គាល់ស៊ីមកបន្តិចបានទេតាអឺយើងស្គាល់គ្នាដំបូងស៊ីអាចដោះម៉ាស់បានទេ អត់ទេអត់ អឺយើងគ្រាន់តែការស្គាល់គ្នាដំបូងតាស៊ីធ្លាប់មានសង្សារអត់ ធ្លាប់ ធ្លាប់តាអារម្មណ៍ពេលដែលមានសង្សារគឺសប្បាយចិត្តអត់ អត់ អត់សប្បាយចិត្តមិនចឹង គេទុកចោលពេក គេទុកចោលពេក យើងយើងទុកគេចោលក៏គេទុកយើងចោល យើងចោល មិនស៊ីស្អាតប៉ុណ្ណឹងដែរមិនតែគេទុកយើងចោល ស្អាតមានសុខ អើ ស្អាត កុំរត់កុំរត់ បាទកុំរត់មើលខ្ញុំគ្រាន់តែពេលខ្លះខ្ញុំចង់ឃើញសភនភាពស៊ីតើអាចដោះមកមកបន្តិចបានទេប្រហាប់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 មកបន្តិចក៏បានទេអញ្ចឹងអូនឡើងត្រូវការបងហើយមែនអត់អូន តើមានឱកាសទេជុំគ្នាម្ដងទៀតទេបងចង់មានអូនក្បែរថា ពេលនេះ បងដល់ ជីវិតមួយនេះពេលដែលគេមិនត្រូវការយើង បានទេ អារម្មណ៍របស់យើង អោបដូចកាល វាហាក់បីដូចជា កំពុងតែឈឺចាប់ ពីបាង បាត់បង់មនុស្សដែលយើងស្រឡាញ់ ពេលមានអូនក្បែរ សុំមកប៉ោះមើល បងថតអីមកវិញមក ថតថតបានទេសុំសុំអត់ទេសុំមកប៉ោហាមិនចឹង វិញវិញហើយ មិនមិនមិនរត់ចោលខ្ញុំចឹងបាទមកចឹងបាទហាមិនមិនមិនចឹងអឺឈប់ឈប់មើលឥឡូវមិញមិញរកខ្ញុំថតមកប៉ោះមែនទេនេះអត់ទេរកគេថតឲ្យមែនទេរកគេថតឲ្យមែនអត់ អត់ទេថតហើយទេ មែនទេយើងនឹងគឺ កុំលោតទៅលើ កុំលោតខ្ញុំចាប់បងចាប់អូនលើហើយអឺនេះទេអត់ទេអូនបងអាចឈរនិយាយលេងជាមួយអូនខ្លះខ្លះបាន អត់បានទេអត់បានទេ បងអត់មានធ្វើអីណា No ជីវិតមួយនេះអូនលែងត្រូវការបងហើយមែនទេ បងកុំចូល បាទអូនលួចម៉ែដែរលេងមែន ម៉ែដល់លេងទេ ហ៎ហៅឡូម៉ែល្បីថាកូនម៉ាក់ទៅរៀនមែនអត់បាទឥឡូវកូនម៉ាក់ទៅរៀនហ៎ឥឡូវរៀនដែរម៉ាក់អើយកូនម៉ាក់កំពុងតែនៅសួនអើមើលអូន ហេតុអ្វីយើងបែកគ្នាទាំងនៅស្រឡាញ់គ្នា ជីវិតមួយនេះបើគេមិនត្រូវការយើង គ្រា យើងដេញតាមប៉ុណ្ណឹងហើយ លំទៅណា យើងគួរតែដឹងហើយថាមនុស្សប្រុសយើងពេលដែលគេមិនត្រូវការយើងត្រូវការគេវាជួយចាប់បែបណាអ្នកទាំងអស់គ្នាមានអារម្មណ៍ដូចខ្ញុំអត់ កើតឡើង បើអ្នកទាំងអស់គ្នាមានអារម្មណ៍ដូចខ្ញុំអ្នកទាំងអស់គ្នាអាច comment ម្នាក់មួយបានទេថាអារម្មណ៍មួយនេះគេមិនត្រូវការវាជួយចិត្តយ៉ាងណា okay វីដេអូនេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាពិតជាយល់នៅវីដេអូមួយនេះ ថែ